នេះខ្ញុំពាក់អាវអញ្ចឹងចូលមកបានទេ ខ្ញុំចូលបានអត់អីទេបង។ ចុះបើសិនទិញទិញបានអត់? ទិញបាន។ ទិញបានមួយណាខ្លះ? អានេះតាមចិត្តបងស្រឡាញ់ចាក់ស្ដែងដែរបង។ អូ ថាបងស្រឡាញ់មួយណា? ជួអានេះនេះនេះ។ អានេះ Alphard បងអូអានេះបងមេផ្ទាល់បង។ ទិញមកអត់ចាំ? អត់ទេបងតចចចាវិញមេបង។ អញ្ចឹងទៀតអូយស្អាតណាស់បងប្អូនអរគ្នាអើយខោមិនខោអាមិនអោអញ្ចឹងបើយើងចូលមើលឡានទំនើបនៅក្នុងឃ្លាំង XY ការ៉េ9អូតូមិនអីណាឥឡូវចូលមើលហ្មង Mazda X6 នៅការ៉ា XY ការ៉េ9អូតូមានគ្រប់ឡានហ្មងមិនថាឡានសាំងឡាន EV ទេគឺថាមានទាំងអស់តែម្ដងបាទឥឡូវឮថា E16 កំពុងតែចូល9គ្រឿង លឺបងលឺបង។ OK បងអរគុណនេះខ្ញុំពាក់អាវអញ្ចឹងចូលមកបានទេ? ខ្ញុំចូលបានអត់អីទេបង។ ចុះបើសិនទិញទិញបានអត់? ទិញបាន។ ទិញបានមួយណាខ្លះ? អានេះតាមចិត្តបងស្រឡាញ់ចាក់ស្ដែងដែរបង។ អូ ថាបងស្រឡាញ់មួយណា? ជួអានេះនេះនេះ។ អានេះ Alphard បងអូអានេះបោះមេផ្ទាល់បង។ ទិញមកអត់ចាំ? អត់ទេបងតចចចាវិញមេបង។ អញ្ចឹងទៀតអូយស្អាតណាស់បងប្អូនអរគ្នាអើយប្រាក់ខែ150ទិញឡាននឹងជីកបានអត់ណាស្អាតណាឥឡូវបងប្អូន comment មកថាប្រាក់ខែ150ទិញឡានមិនជីកបានអត់យើងក៏លេចមកមើលជាមួយនឹងឡានទៅមកចូលមកថ្មីនេះ E16 Option Max កញ្ចក់ Digital 9គ្រឿងបងប្អូនអរគ្នាបងប្អូនដែលរងចាំជាមួយនឹងឡាន EV 16ចូលមកហើយអាចមករកបាននៅ HY ការ៉េ4 Auto ហើយក៏មានជាមួយនឹងនេះ Toyota B65 សល់2គ្រឿងឯង E6 អស់ហើយបងណា E6 អស់អាលីងហ្មងកាលខ្ញុំមក3ខែមុនគឺឡើងទៅរៀបជួជា បងអើយសុំថែម5ចានទៀតចង់ប្រាប់ថាឆ្ងាញ់ទឹកចលុចអែមហ្មង ឃើញលយហ៎ពីមុនគេប្រើកញ្ចក់ធម្មតាឥឡូវគេសិតតែកាមេរ៉ាទំនើបហ្មងណាតិចណាចង់វាយឬក៏យកដូមមកគប់ឡានគេនេះគេឃើញទាំងអស់ចាប់បានមួយទាំងអស់បេរបស់គេបាក់ចកូតគេខ្ញុំថាតុនឥឡូវបបងក៏ពណ៌មើលឡាន B5 ហើយរៀងលយណាអូឈ្ងុយកង់បាទឈ្ងុយភាពថ្មីអត់ហ៊ានឡូឡាខ្លាចគេជេរខ្លាចគេដេញសម្រាប់ XY ក៏ទេ9អូតូគឺថាអត់រើសអតិជនទេបងប្អូនចង់ពាក់អាវ Fast ក៏បានមិនចង់ពាក់អាវពាក់តែកាម៉ាក៏ចូលបានដែរចង់ទិញឡានសាំងឡាន EV មានទាំងអស់តែម្ដងដូចឥឡូវ E16 កំពុងតែចូលបាន9គ្រឿងមកមើលឥឡូវទទួលបានជាមួយនឹងតម្លៃពិសេសនិយាយមែនណា។